សូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ Channel រៀន IT សាជាថ្មីម្ដងទៀតជួបជាមួយនឹងមេរៀនថ្មីបាទកុំភ្លេចណាជួយចុច Subscribe Channel ខ្ញុំបាទផងណាដើម្បីទទួលបានវីដេអូថ្មីថ្មីពី Channel របស់ខ្ញុំបាទតោះឥឡូវយើងចូលដល់មេរៀនថ្មីយើងបើកមកសរសៃ Excel យើងដែលយើងរៀនពីមុនមកអូខេអញ្ចឹងយើងមករៀនរួមហើយអំពីរូបមន្តសាំហើយនឹងសាំ if អូខេតោះយើងចូលមេរៀនថ្មីខ្ញុំបូក Excel មួយទៀត sheet មួយទៀតមកអូខេហើយត្រង់ចំណុចនេះគឺថ្ងៃនេះយើងរៀនអំពីរូបមន្តមួយដើម្បីរកអាយុបច្ចុប្បន្នអាយុខ្លួនឯងហ្មងណាដើម្បីងាយស្រួលណាឧទាហរណ៍ថាគេប្រាប់ថ្ងៃខែមករកឃើញតែម្ដងអូខេឥឡូវយើងឧទាហរណ៍មួយនៅក្រិនតែឧទាហរណ៍ទេឧទាហរណ៍ថានេះគឺ date of birth ណា date of birth DIRT យោ date of birth ហើយមួយទៀតគឺអានេះគឺមានន័យថាថ្ងៃខែឆ្នាំកំណត់របស់យើងរហូតដល់ present date of birth present ណារហូតដល់ present present DOB មក DOB date of birth ណាអូខេ DOB អញ្ចឹងនេះ present អញ្ចឹងមួយទៀតអានេះគឺចំនួន number of day ណាមានន័យថាចំនួនសរុបនៃការថ្ងៃហើយអានេះនេះឧទាហរណ៍ទេណាមើលសិនណាហើយអានេះគឺ year ណាចំនួនរបស់យើងហើយ highlight មួយមកដើម្បីងាយស្រួលយើងហ្នឹងហើយដាក់អក្សរហ្នឹងមកដាក់អក្សរពើសអីទូទៅជួយចិត្តអញ្ចឹងហ្នឹងហ្នឹងហើយហើយមួយទៀតគឺតោះអូខេតានេះខ្ញុំ highlight ពើនេះមកដើម្បីឲ្យវាលយហ៎ចឹងខ្ញុំជួយចិត្តអាណា highlight ពណ៌ពើមិនសូវឆ្លោះទេខ្ញុំដាក់ពើជាទូទៅពើអញ្ចឹងហ្នឹងហើយទាញវារៀងធំទីមកងាយស្រួលរកហ៎នឹងអង្គសរុបនេះសួរឆ្នាំប៉ុន្តែយានទូបន្តិចអូខេតោះឥឡូវយើងមើល data bird អញ្ចឹងយើងអាចដាក់ name កន្លែងនេះក៏បាននឹងឈ្មោះណាគេក៏បាននេះដាក់មួយទៀតមក name អញ្ចឹងឥឡូវដាក់ format control l បាននេះឥឡូវឧទាហរណ៍ខ្ញុំលុបនេះមក control l មកអូខេអត់អោយទេបានណា control o បាននេះខាងនេះ control o មកវា load ឲ្យយើងហ្នឹងទេនឹងវា load format ឲ្យយើងណាโอเคต่อแล้วอันนี้ยังคูปีจ้ะขอโทษคูปีมาแล้วเนาะนั่งดำไปคูปีฟอร์แมตอ่ะนั่นไงยังไปยักชื่อละนี่ฟอร์แมตแนมโอเคนั้นต่อแล้วยิ้มดันแนมเนาะแนมคือจิชมัวนะโอ้ตาชมัวดารานะโตลาសៃហាអូតសៃស៊ីណាយណានឹងអូខេតែប៉ុណ្្នឹងក៏បានដែរមិនដាក់ច្រើនមានឥឡូវខ្ញុំដោះ format ឲ្យចេញមកយកកុំអត់ចេះ clear format ហើយ clear format clear all ហ្នឹងអត់ចេះ clear format ទេអូខេនេះឈ្មោះប្រភេទមិនដាក់ទេប៉ុន្តែថ្ងៃឆ្នាំថ្ងៃខែឆ្នាំកណ្ដាលចេញញាប់ពេកចឹងខុសចឹងថ្ងៃឆ្នាំកណ្ដាលខ្ញុំកើតថ្ងៃទី1កញ្ញាថ្ងៃទី1ខែម៉ានខែ7ឆ្នាំ1986ហ្នឹងថ្ងៃទី7ខែ1ហ្មងអានេះគឺថ្ងៃទី2ខែ4ឆ្នាំ1987ហ្នឹងណាចឹងកើតថ្ងៃទី2ខែ3ឆ្នាំ1988ណាហើយកើតថ្ងៃទីប្រហែលយ៉ា sorry កើតថ្ងៃទី3ខែ1ឆ្នាំ1989មក
ចឹង present អញ្ចឹងយើងចង់អា present យើង0ឯណាមានរូបមុនគេស្មើយើង0 today ណានេះរូបមុន present interpang គឺថ្ងៃខែឆ្នាំបច្ចុប្បន្នស្មើនឹងថ្ងៃកុំព្យូទ័រយើងអូខេអូខេអញ្ចឹងអានេះមានន័យថាត្រង់កន្លែងនេះគឺនេះនេះកន្លែងនេះគឺថ្ងៃដែលយើងកើតនេះនេះឈ្មោះនិស្សិតចាតោះហោចឹងណាឈ្មោះនិស្សិតកើតថ្ងៃទី7មករាចុះ number of day អញ្ចឹងខ្ញុំអត់ទិនរយយាទេខ្ញុំប្រើរូមមុនរយសិនចង់ដឹងថាតើកើតពីនេះមកនេះមានប្រហែលឆ្នាំអត់ប្រហែលថ្ងៃចឹងណាបើតើមកយើងរយឆ្នាំហ្នឹងអញ្ចឹងនៅក្នុងនេះយើងអត់ដឹងថាកើតមានប្រហែលថ្ងៃទេណាមានប្រហែលថ្ងៃអញ្ចឹងយើងរយយើងមានរូមមុនមួយគឺស្មើ day 360 day មាន s ណាហើយដាក់360ណា360បើកមកចប់នេះនេះគឺរូមមុនវាណា day មាន s នេះ start date end date ណា method នេះគឺរូមមុនវា start date នេះខំមកមួយមក end date ទៅបិទមកចប់ប៉ាំងនេះនេះគឺរូមមុនវាចឹងយើងស្លេចលើថ្ងៃរៀងកើតបើតើមករហូតដល់ថ្ងៃបច្ចុប្បន្នយើងធ្វើការនេះបើនិយាយវីរូរយៈពេលបុគ្គលធ្វើការដូចគ្នាណាហ្នឹងហើយរយៈពេលបុគ្គលធ្វើការយល់ដូចគ្នាណា interpang នេះឃើញប៉ុណ្ណេះថ្ងៃចឹងខ្ញុំ format ចឹង format រៀនរួចហើយនេះអឺអូថតខ្ញុំ format កន្លែងដាក់ D ហ្នឹងជិះកន្លែងនេះមកហ្នឹង custom ជិះកន្លែង zone នេះមកយើងដាក់ D ហ្នឹងអូខេយ៉ា sorryD នេះ D ណានឹងគេប៉ណេះ D គេ D ត្រូវមានអីគេ D នេះវាត្រូវមាន S មកនេះគេប្រជាអត់ចេះ format ទេណាវារៀនរួចហើយអត់ចេះអត់បាននេះ D មាន S ហ្នឹងហើយគេនឹងមានប្រះថ្ងៃអញ្ចឹងបើសិនយើងឃើញប្រះថ្ងៃនេះសួរថាយើងធ្វើមិនដឹងថាអាយុប៉ុន្មានហ្នឹងមែនព្រោះយើងកូដឲ្យយើងចង់បានអាយុប៉ុន្តែអានេះយើងក៏ចង់ដឹងថាតើប៉ុណ្ណាថ្ងៃបើសិនជាបុគ្គលិកធ្វើការវិញក៏ជួបសម្រាប់ការងារថ្ងៃនេះហើយក៏ឈប់វិញថ្ងៃនេះចឹងគេរូអញ្ចឹងគេប្រើរូមនឹងដូចគ្នាណាហ្នឹងអូខេអញ្ចឹងយើងប្រើរូម D360 នេះគឺសម្រាប់រយចំនួនថ្ងៃឃើញ12000ថ្ងៃអញ្ចឹងប៉ុន្តែដឹងចំនួនឆ្នាំដែលកើតកើតទេព្រោះយើងចង់រយគេចង់រយអាយុរបស់កើតអញ្ចឹងដើម្បីរយអាយុយើងប្រើរូមដដែលដូចគ្នាដែរប៉ុន្តែវាមានទីសាវាអញ្ចឹងយើងដឹងហើយក្នុងមួយឆ្នាំមាន365ថ្ងៃណាអញ្ចឹងយើងវាយស្មើវាយរូមណាទៅចាំបើវងកញ្ចក់វាយរូម D មាន S 360ណាបើវងកញ្ចក់យើងសិលេចលេខគេ start date ដូចគ្នា comma សិលេចលេខ end date ដូចគ្នាណាហើយបិទវងកញ្ចក់វិញប៉ុន្តែយើងចែកជាមួយប្រហែល365ថ្ងៃហើយតមកយើងគេកន្លែងនេះ enter មកតមកយើង enter គេនេះចឹងចាំនេះរួចមកនេះនេះបន្តមកយើងរកថ្ងៃរកថ្ងៃចឹងបន្តមកយើងយកថ្ងៃនេះចែក365 900 enter ប៉ាំងនេះខែអាយុគេថាអាយុមានក្បៀសហ្មងនេះព្រោះវាលើសប្រហែលថ្ងៃចឹងដើម្បីបន្ថយក្បៀសបន្ថែមក្បៀសយើងចេះហើយណាហ្នឹងឥឡូវយើងមិនបាច់ដាក់ក្បៀសទេគេឬមួយយើងអាច format ដាក់ year ក៏បានដែរហ្នឹងដាក់ year មក formatយក custom យកនេះមកយូរមួយគឺយើងអាចយកអានេះក៏បានដែរកន្លែង D យើងកំណត់នេះណានេះយើងអាចលុប D ចេញមកបាច់ស៊ីច្រើនដងដាក់អីគេ year បែយីទៅប៉ាំងឃើញទេចានេះរកតែមួយអូសមកឃើញហ្នឹងរកមួយអូសមកឃើញហ្នឹង
ណាសាវពុកហ្នឹងឃើញទេអញ្ចឹងកន្លែងនេះគឺចង់យើងរោឲ្យគេដាក់នេះរឿងនេះអញ្ចឹងកន្លែងនេះគឺយើងរោឲ្យគេរោជំនួនថ្ងៃអញ្ចឹងបើសិនជាចង់រោជំនួនថ្ងៃប្រើរមួននឹងមកធម្មតាណែណាតែនេះបើសិនយើងចង់រោចំនួនឆ្នាំអាយុឬក៏រយៈពេលនៃការធ្វើការរបស់បុគ្គលិកដូចគ្នាណាបុគ្គលិកចូលធ្វើការថ្ងៃនេះអឺឲ្យគាត់ឈប់ថ្ងៃនេះអញ្ចឹងយើងឃើញដូចគ្នាណានេះឃើញរយៈពេល38ឆ្នាំឬមួយក៏គាត់ពីថ្ងៃនេះមកថ្ងៃនេះមកគឺរយៈពេល33ឆ្នាំនេះអាយុគាត់គឺ38ឆ្នាំហើយមួយនេះគឺគាត់កើត87មករហូតដល់ឥឡូវគឺគាត់32ឆ្នាំណឹងហើយកើត83គឺ31ឆ្នាំកើត89គឺ30ឆ្នាំតែនេះណាអូខេអរគុណច្រើនចំពោះការទស្សនាវីដេអូនេះណាកុំភ្លេចចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗពីឆ្នាំរបស់ខ្ញុំមកសូមអរគុណ